នេះជាឡានម៉ាស៊ូតនេះជាឡានសាំងតើវាខុសគ្នាយ៉ាងណាម៉ាស៊ីនម៉ាស៊ូតដុតបញ្ឆេះប្រេងតាមរយៈកម្លាំងបង្រួម compression តែមួយមុខដែលបង្កើតកម្លាំងរមួល torque បានខ្លាំងជាងនិងសន្សំសំចៃប្រេងបានល្អជាងចំណែកឯម៉ាស៊ីនសាំងប្រើប៊ូស៊ីដើម្បីដុតបញ្ឆេះល្បាយប្រេងនិងខ្យល់ដែលធ្វើឲ្យម៉ាស៊ីនដើររលូនជាងនិងស្ទុះលឿនជាងនេះជាឡាន Hybrid ហីនេះជាឡាន Plug-in Hybrid Plug-in Hybrid តើវាខុសគ្នាយ៉ាងណាឡាន Hybrid សាកបញ្ចូលថ្មរបស់វាដោយប្រើម៉ាស៊ីននិងប្រព័ន្ធសាកថ្មពេលជាន់ខ្លាំង Regenerative Braking ចំណែកឯឡាន Plug-in Hybrid ក៏អាចសាកភ្លើងពីព្រីជញ្ជាំងបានដែរដើម្បីបើកបរដោយប្រើថាមពលអគ្គិសនីសុទ្ធបានចម្ងាយឆ្ងាយជាងនេះជាប្រព័ន្ធបើកបរវិលកង់4 4 wheel drive 4WD នេះជាប្រព័ន្ធបើកបរវិលគ្រប់កង់ 4 wheel drive AWD តើវាខុសគ្នាយ៉ាងណាប្រព័ន្ធវិលកង់4 4WD គឺត្រូវបានបង្កើតឡើងសម្រាប់ការបើកបរលើផ្លូវលំបាកលំបាកខ្លាំង off road ហើយជារឿយៗអាចបញ្ជាបទដំណើរការដោយដៃចំណែកឯប្រព័ន្ធវិលគ្រប់កង់ AWD គឺបញ្ជូនកម្លាំងទៅកង់ទាំង4ដោយស្វ័យប្រវត្តិនៅពេលណាដែលត្រូវការកម្លាំងពីបន្ថែមនេះជាសេះ horsepower នេះជាកម្លាំងរមួល torque តើវាខុសគ្នាយ៉ាងណាកម្លាំងសេះវាស់វែងពីល្បឿនដែលម៉ាស៊ីនអាចធ្វើការបានចំណែកឯកម្លាំងរមួលវាស់វែងពីកម្លាំងរមួលបង្វិលរបស់ម៉ាស៊ីនដែលជួយដល់ការស្ទុះឡើងល្បឿននិងការអូសទាញរបស់ធ្ងន់ធ្ងរនេះជាទឹកបូ turbo charger នេះជា super charger super charger តើវាខុសគ្នាយ៉ាងណាទឹកបូប្រើប្រាស់ផ្សែងដែលភាយចេញពីម៉ាស៊ីនដើម្បីបង្កើតថាមពលបន្ថែមនិងបង្កើនប្រសិទ្ធភាពម៉ាស៊ីនចំណែកឯ super charger ទទួលបានថាមពលផ្ទាល់ពីម៉ាស៊ីនដែលផ្ដល់កម្លាំងស្ទុះភ្លាមៗតាមត